ស្វាគមន៍ពុទ្ធបរិស័ទសាសនាសក្កមថាជួបគ្រូសាស្ត្រថ្មីទៀតហើយជាមួយនឹងមេរៀនដេវេផ្នែកអនុវត្តដេវេបាទយើងចូលដល់ចំណុចកូនយើងពីអធិរភាពនៃអង្គមបាទឥឡូវយើងចូលដល់ឧទាហរណ៍ប្រភេទអង្គមលើវិរិទ្ធទី2ហើយបាទអញ្ចឹងសូមឧទាហរណ៍នឹងរូបដោះស្រាយទាំងអស់គ្នាបាទកាលយើងសិក្សាអធិរភាពនៃអង្គមអាច x ស្មើជាមួយនឹង x បូកលន x លើ x បាទចឹងយើងដឹងហើយវាថាសិក្សាអធិរភាពនៃអង្គមគឺវាចង់ឲ្យយើងឆ្លើយប្រាប់គេថាឯចិត្តគុំកាន់រូប x ពីណាទៅណានឹងឯចិត្តគុំចុះរូប x ពីណាទៅណាដើម្បីបានឆ្លើយថាកាលនឹងចុះរូប x ពីណាទៅណាតើយើងដឹងសញ្ញារបស់ derivative ចឹងដើម្បីបានសញ្ញារបស់ derivative ត្រូវឲ្យកត្តាមួយមួយ derivative ស្មើនឹង0បាទអញ្ចឹងជាដំបូងត្រូវរកឲ្យឃើញ derivative សិនប៉ុន្តែលំហាត់របស់យើងនេះបាទมันមាននិយាយអំពីដែនកំណត់ទេអញ្ចឹងយើងត្រូវបញ្ជាក់ពីដែនកំណត់ឲ្យគេជាមុនសិនបាទយ៉ាងណឹងហើយលក្ខខណ្ឌនៃដែនកំណត់មាន5គឺលក្ខខណ្ឌទៅលើភាគបែកអញ្ចឹងភាគបែកទៅខុសពី0លក្ខខណ្ឌទៅលើក្នុងរឹសគូក្នុងរឹសគូត្រូវធំជាឬស្មើ0លក្ខខណ្ឌនៅក្នុងឡូការីតត្រូវធំជា0ដាច់លក្ខខណ្ឌនៅក្នុងតង់សងគឺត្រូវខុសពី2កាបូក1ផែលើ2លក្ខខណ្ឌក្នុងកោតង់ត្រូវខុសពីកាផែបាទឥឡូវលំហាត់យើងនេះគេឃើញថាវាមាន2កាណៃគឺមានឡូការីត1និងមានភាគបែក1អញ្ចឹងក្នុងឡូការីតគឺត្រូវធំជា0ភាគបែកត្រូវខុសពី0បាទក្នុងឡូការីតគឺអក្សរ x អ្វីក្នុងឡូការីតអក្សរ x ដែរមានអត្ថអស់គឺក្នុងឡូការីតគឺអក្សរ x អញ្ចឹង x ត្រូវធំជា0ភាគបែកក៏អក្សរ x ដែរអញ្ចឹង x ត្រូវខុសពី0បាទអញ្ចឹងយើងដាក់លក្ខខណ្ឌគេមកបាទអញ្ចឹងអនុគមកំណត់បានឬក៏អនុគមមានន័យបាទអនុគមកំណត់បានកាលណាបាទមាន2គឺលក្ខខណ្ឌក្នុងឡូការីតគឺអក្សរ x ធំជាង0ហើយ x ភាគបែកខុស2ខុសពី0បាទអញ្ចឹងបើកាលណាវាធំជាង0គឺមានន័យថាវាខុសពី0រួចទៅហើយបាទអញ្ចឹងបើសិនយើងមើលលើក្រាមើលលើក្រាវិញបាទអញ្ចឹង0លក្ខខណ្ឌទី1ធំជា0អញ្ចឹងធំជា0វាឈប់ចោលលក្ខខណ្ឌទី2ខុសពី0អញ្ចឹងឈប់ចោលកន្លែងខុសពី0អញ្ចឹងសរុបមកគឺនៅសល់ពី0ទៅដល់បាទពី0ទៅដល់បូកបូកអណ្ណគឺមានន័យថា d ពី0ដល់បូកអណ្ណបាទឬក៏យើងដាក់ x ធំជា0ក៏បានដែរបាទអញ្ចឹងដាក់មកគេបាន d គឺចាប់ពី0ដល់បូកអណ្ណបាទអញ្ចឹងយើងឃើញដែនកំណត់ហើយជាបន្តទៀតគឺយើងត្រូវរក derivative របស់វាឲ្យឃើញសិនបាទទើបយើងឲ្យកត្តាមួយនិមួយ derivative ស្មើ0ហើយគូត្រាំមកដកបាទតើជាមើលរសារវាជាប្រភេទអនុគមផលចែកអញ្ចឹងអ៊ុយលើ way print គឺស្មើជាមួយនឹងអ៊ុយ print way ដក way print អ៊ុយលើ way គេបាទនិយាយដល់សម័យគឺខាងលើ print គុណនឹងខាងក្រោមដកខាងក្រោម print គុណនឹងខាងលើចែកនឹងខាងក្រោមដូចជាការ៉េបាទតើជាមើល i print នឹង x ស្មើខាងលើ print គឺ x បូកជាមួយនឹង ln x print គុណនឹងខាងក្រោមដកខាងក្រោម print គុណនឹងខាងលើវិញគឺ x បូក ln x ចែកជាមួយនឹងខាងក្រោមលើជាថាការ៉េបាទ dx ឃើញ1
យើងលើអិចបានមួយលើអិចជាងមួយបូកមួយលើអិចបាទកតាអិចនៅក្រៅអត់មានព្រីមទេនៅដដែលបាទនេះវាអិចឃើញមួយអញ្ចឹងវាសល់ដក1កតានឹងអិចបុលរិចអត់មានព្រីមដាក់ឲ្យវិញដែរបាទចែកជាមួយនឹងខាងក្រោមលើជាកាការ៉េបាទចេញយើងគុណបញ្ចូលមកបាទអិចបាទនេះគុណមកបាទអិចលើអិចស្មើ1បាទគឺបុក1នេះគុណដកចូលបាទដកអិចដកលិនអិចចែកនឹងអិចការ៉េបាទអិចដកអិចអស់ហើយចឹងសល់1ដកលិនអិចលើអិចការ៉េបាទអញ្ចឹងពេលនេះយើងគៀងនេះដេវឃើញហើយយើងឲ្យកតាមួយមួយដេវស្មើ0ហើយយើងគូសតារាងបូកបូកដកដាក់បាទតាអញ្ចឹងយើងមើលយើងឲ្យ1ដកលិនអិចស្មើ0ចំណែកអិចការ៉េបាទវាស្មើ0ទៅពេល0ក៏ប៉ុន្តែចៃដកនេះលក្ខណ្ឌរបស់យើងអត់យកលេខ0ទេយើងយកធំពី0ទៅចឹងឡើយនេះមិនបាច់រកទេព្រោះវាគ្មានឫសព្រោះវាស្មើ0យើងអត់យក0ផងចឹងវាគ្មានឫសចឹងយើងឲ្យតែ1ដកលិនអិចស្មើ0បានហើយបាទតោះចឹង1ដកលិន x ស្មើ0យើងគៀងបានបាទយើងប្រវត្តិ1ខាងណាទៅជាដក1បាទដក1សំរួលសញ្ញាដកចោលអញ្ចឹងមានលិន x ស្មើនឹង1បាទយើងដឹងហើយថាដែរនេះបាទលិន x ស្មើនឹង alpha គឺមានន័យថាបំបាត់លិនបំពាក់អឺសៃគុណអង្គទី2គឺអឺសៃគុណអាអាហ្វាអញ្ចឹងឡើយនេះមានន័យថា x ស្មើនឹងអឺសៃគុណ1អឺសៃគុណ1គឺនៅតែអឺដល់ដដែលបាទអញ្ចឹងយើងអាចគូសតារាងបានហើយបាទអេអាចព្រីមនឹងអេបាទចឹងអឺសូមធម្មតាអត់មាននៅភាពបែងទេបាទប៉ុន្តែយើងមើលដែនកំណត់របស់យើងនេះពីសូដល់បួនអណ្ណអញ្ចឹងយើងអាចដាក់ពីដល់អណ្ណទៅដល់បួនអណ្ណក៏បានឬហើយយើងចាំលុបបាទយើងចាំលុបអាកន្លែងទីដល់អណ្ណសូឬក៏យើងដាក់ពីសូដល់បួនអណ្ណទៅម្ដងក៏បានបាទលុបបាទតែការពីសូហើយទៅដល់បុកអណ្ណបាទកន្លែងលិន0បាទលិន0គឺគ្មានណៃបាទចំណែកនេះយើងឈប់ពីដែរបាទលិន0បូកទៅឃើញដល់អណ្ណកន្លែងលិន0គឺគ្មានណៃបាទព្រោះក្នុងលោករិទ្ធទៅធ្វើជា0ដាច់ចឹង0គ្មានណៃដែរបាទជាបាទប៉ុណ្ណឹងបាទសញ្ញាចុងក្រោយបាទខាងនេះយើងមើលអាយព្រីមវិញបាទអីមកវិញទៅដល់1ដល់លិននេះបាទសញ្ញាចុងក្រោយយើងមើលមុខលិនផកមុខអិចផកបាទអិចសញ្ញាបូកលិនសញ្ញាដកអញ្ចឹងបូកគុណនឹងដកបានដកឬគឺយើងអោអិចខិតត្រូវបួអណ្ណអញ្ចឹងលិនបួអណ្ណណាបួអណ្ណបួអណ្ណគុណនឹងដកបានដកអណ្ណគឺមានតែសញ្ញាដកបាទអញ្ចឹងកន្លងចុងក្រោយគឺសញ្ញាដកបាទវាមិនមែនជារឹសដុកទេអញ្ចឹងឆ្លងកាត់វាដូសាញ់សញ្ញាបូកមកបូកបាទហើយអិចការ៉េនេះវាធំជាងសូមស្រាប់ហើយអញ្ចឹងមិនចាំខ្វល់វាទេបាទអញ្ចឹងយើងអាចឆ្លើយបានហើយ
ចឹងអាចជិលគុំកើតគ្រប់អិចពី0ទៅដល់អឺនឹងអាចជិលគុំចុះគ្រប់អិចពីអឺទៅដល់ពោះអណ្ណបាទជិលអ្នកឆ្លើយបានហើយគេបានអាយជាអង្គុំកើគ្រប់អិចរបស់ពីសូមដល់អឺហើយអាយជាអង្គុំចុះបាទចុះគ្រប់អិចរបស់ពីអឺដល់បូអណ្ណងបាទអញ្ចឹងនេះគឺជាអធិរភាពនៃអង្គុំរបស់យើងបាទបងតាមយើងពីឧទាហរណ៍នេះមកលោកគ្រូមានកិច្ចការផ្ទះមួយចំនួនឯងប្រពន្ធមកឲ្យដោះស្រាយសិក្ខាតាមបងប្អូនតោះខ្ញុំដោះស្រាយបានត្រឹមត្រូវគ្រប់គ្នាតែសិក្ខាកិច្ចបងប្អូនតាមតបបាទ Subscribe លោកគ្រូសូមជួយ Subscribe ទៅផងដើម្បីជួយចិត្តដល់គ្រូក្នុងការបង្កើតថ្មីថ្មីជួយប្រពន្ធបន្តទៀតជួយគ្រូនៅវគ្គបន្ត